ំនងចង់ plan ម៉ូតូក៏ជិះម៉ូតូ MSX ហៅ AZ ឲ្យឈប់តែមិនឈប់ជិះតតែដៃចង្កូតដួលរងរបួសធ្ងន់ស្រានម្នាក់ចាយុវជនម្នាក់បានរងរបួសធ្ងន់និងម្នាក់ទៀតរងរបួសស្រាលនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូធុនធំ AZ បុកជាមួយនឹងម៉ូតូ MSX កាលពីវេលាម៉ោង 3:00 ទៀបភ្លឺថ្ងៃទី5តុលានេះនៅតាមបណ្ដោយផ្លូវ271ខាងមុខហាងលក់រថយន្តក្នុងសង្កាត់បឹងសាឡាងខណ្ឌទួលគោកតាមសាកសួរដែលនៅកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុគេបានឃើញយុវជនម្នាក់ជិះម៉ូតូម៉ាក AZ ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1CD3091 បើកបរក្នុងទិសដៅពីត្បូងទៅជើងដឹកប្អូនស្រីត្រឡប់ទៅផ្ទះក៏ស្រាប់តែមានយុវជនម្នាក់ជិះម៉ូតូម៉ាក MSX ពាក់ស្លាកលេខភ្នំពេញ 1DH1491 បើកមកពីក្រោយហើយក៏បានស្រែកឲ្យអ្នកជិះម៉ូតូ AZ ឈប់តាំងពីគល់ស្ពានស្ទឹងមានជ័យតែអ្នកជិះម៉ូតូ AZ មិនឈប់ហើយពេលនោះភាគីម៉ូតូ MSX ក៏ជិះទៅតាក់ដៃចង្កូតម៉ូតូ AZ បណ្ដាលឲ្យដួលបែកមុខបែកមាត់និងបាក់កូនជើងចំណែកភាគី MSX គ្រាន់តែរបួសស្រាលក្រោយកាត់ហេតុគេឃើញមិត្តភ័ក្ដិភាគីម៉ូតូ MSX មកដល់កន្លែងកាត់ហេតុជួយអន្តរាគមន៍តែយ៉ាងណាក៏ដោយសមត្ថកិច្ចជំនាញមកដល់ក៏វាស់វែងនិងយកម៉ូតូទាំងពីរទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌទួលគោកដើម្បីដោះស្រាយនេះពេលក្រោយ